លោកសាន់ម៉ុននិងអ្នកស្រីពេជ្រច័ន្ទបានរៀបការរួមរស់ជាប្តីប្រពន្ធរយៈពេល11ឆ្នាំនិងបង្កើតបានកូនពីរនាក់ជាអ្នកស្រែចំការដោយគេដោយឯងក្នុងភូមិដូនដួងខុំបាឡាំងស្រុកបារាយខេត្តកំពង់ធំលោកសាន់ម៉ុននិងអ្នកស្រីពេជ្រច័ន្ទខំប្រឹងប្រែងស្មារតីគ្នាដើម្បីជីវភាពគ្រួសារក៏ប៉ុន្តែថ្ងៃមួយការថ្នាក់ទាស់សម្ដីគ្នាបានធ្វើឲ្យលោកម៉ុនជាប្តីដែលមិនធ្លាប់ជាមនុស្សឆាវឆោសោះ បាជីក្លាជាមនុស្សកំរោចូលនិងបានលើកដៃវាយប្រពន្ធរបស់ខ្លួនក្នុងអាការៈស្រវឹងដោយខឹងនឹងអ្នកស្រីច័ន្ទបន្ទោសរឿងផឹកស្រាមកផ្ទះយប់ខ្ញុំស្រាប់តោះតែជាមួយប្តីខ្ញុំម្ដងនេះសាទៅយកអគុយនឹងម្ដងនេះខ្ញុំម្ដងថាឲ្យវៃម៉ាត់គាត់ផឹកស្រាផងប៉ុន្តែទៅក៏គាត់វាខ្ញុំម្ដាយដែរជុំឡាប់ជាវខ្ញុំទៅជុំតែខ្ញុំនឹកឃើញថាប្តីប្រពន្ធចូលគ្នារងងាយដល់ពេលឃើញចឹងមិនកើតទេទៅបានខ្ញ
ខុសអស់ត្រូវអញ្ចឹងត្រូវគេអ្នកភូមិគេសើចំអកថាយើងប្រើអំពើហិង្សាខុសច្បាប់អូន អ្នកទាំងពីរសម្រាប់ជានីជាមួយគ្នាវិញបន្ទាប់ពីលោកវរៈស្នេហ៍ត្រីស្រីច័ន្ទសីណាអធិការរងនគរបាលស្រុកបារាយបានចុះមកដល់ផ្ទះសម្រុះស្រួលដោយលើកពីផលវិបាកនានាដែលកើតឡើងដោយសារអំពើហិង្សាយកធ្វើយ៉ាងម៉េចបានយើងមកត្រូវរើជានីគ្នាជាមួយក្រុមគ្រួសារនឹងវិញក្រោយពីការបោះអប់រំមកបានដឹងខ្លួនថាខ្លួនឯងធ្វើខុស បានបោះអប់រំដែរស្វែងអំពើហិង្សាលើប្រពន្ធទៅលើប្រពន្ធខ្ញុំគិតថាបើសិនជាមានអំពើហិង្សានៅក្នុងគ្រួសារទៀតវាខាតបងការងារខាតថវិកាគ្រួសារចេះតែញ៉ៃញ៉ៃព្រោះយើងមានកូនមានអីមិនយូរក្រោយមកលោកសាន់ម៉ូនត្រូវបានអ្នកភូមិបោះឆ្នោតឲ្យធ្វើជាអនុភូមិនិងក្លាយជាគ្រួសារគំរូអ្នកទាំងពីរក្រុមនឹងសង់ផ្ទះថ្មីនៅឆ្នាំក្រោយនេះ តាមពិតទៅទោះបីជាគាត់មិនមានឲ្យការលូកដៃពីអ្នកដទៃក៏ដោយប៉ុន្តែជាភារកិច្ចបាទតម្រូវឲ្យយើងត្រូវតែបាទអនុវត្តពេលដែលយើងទទួលបានព័ត៌មានភ្លាមគឺយើងត្រូវតែបញ្ជាបាទកម្លាំងបាទជាពិសេសគឺប៉ុស្តិ៍នគរបាលរដ្ឋបាលនឹងគឺចុះទៅដល់កន្លែងកើតហេតុទៅ លោករដ្ឋស្នេហ៍ត្រីស្រីច័ន្ទសីណាអធិការរងនគរបាលស្រុកបារាយត្រូវបានចាត់ទុកជាមន្ត្រីគំរូម្នាក់មិនថានៅកន្លែងការងារឬនៅផ្ទះទេក្នុងវ័យ 50 ឆ្នាំប្លាយលោកស្រីច័ន្ទសីណាមានភរិយាជាអ្នកលក់ដូរនៅក្នុងផ្សារនិងមានកូនប្រុសស្រី 4 នាក់និងចៅចៅរស់នៅក្រោមដំបូលតែមួយលោកតែងតែចុះទៅដោយផ្ទាល់តាមភូមិនៅពេលដែលមានវិវាទគ្រួសារកើតឡើងនិងជាពិសេសនៅពេលដែលមានអំពើហិង្សា ហិង្សាអាចកើតឡើងដោយងាយប្រសិនបើប្តីឬប្រពន្ធមិនយកយល់គ្នាទៅវិញទៅមកនេះបើតាមការលើកឡើងរបស់អធិការរងស្រុកបារាយរូបនេះពិសេសរាល់ការសម្រេចចិត្តលើកិច្ចការឯមួយយើងមានគម្រោងថាធ្វើឯមួយគឺយើងត្រូវមានការពិគ្រោះគ្នាហើយមានការឯកភាពស្រុះស្រួលរវាងយើងនិងជាប្តីហើយនិងមានការស្រុះស្រួលដែលគាត់ជាប្រពន្ធនឹងហើយគឺកិច្ចការនោះ តែយើងធ្វើទៅគឺវាបាទវាបានប្រសើរឡើងហើយវាអត់មានបញ្ហាទេបាទជាញឹកញាប់លោកត្រូវបានគេអញ្ជើញចូលរួមវគ្គបណ្ដុះបណ្ដាលជាច្រើនពាក់ព័ន្ធទៅនឹងការលើកកម្ពស់សមភាពរវាងស្ត្រីនិងបុរសការបញ្ឈប់អំពើហិង្សាក្នុងគ្រួសារជាដើមជាក់ស្ដែងមន្ត្រីកងរាជអាវុធហត្ថមន្ត្រីកងខេមរៈភូមិន្ទនិងនគរបាលមូលដ្ឋានជាច្រើនអ្នកត្រូវបានអញ្ជើញចូលក្នុងសិក្ខាសាលាពីគ្រូយោបល់ ស្ដីពីយុទ្ធនាការបរិលល្អនៅទីរួមខេត្តកំពង់ធំក្រោមកិច្ចសហប្រតិបត្តិការរវាងក្រសួងកិច្ចការនារីនិងអង្គការសន្តិភាពនិងអភិវឌ្ឍន៍ដែលហៅកាត់ថា PYD យើងនឹងសង្ឃឹមថាចំណេះដឹងដែលយើងបានធ្វើការផ្សព្វផ្សាយក្តីចំណេះដឹងនៅសិក្ខាសាលាដែលគាត់បានចូលនៅក្នុងរយៈពេល2ថ្ងៃនឹងក្តីគឺជាលទ្ធផលមួយធំធេងណាស់ដែលយើងគិតថាគាត់នឹងយកចំណេះដឹងនឹងទៅបង្ហាញឬក៏ទៅបញ្ជ្រាបចូលទៅក្នុងកម្រិតអេរយាប
nâng cắt bắn thoi ông phơ hăng xa khăn ông rô xa, ông phơ hăng xa lửa sạch rầy. Lớp bình nít ca cho rùm rô bọc bồ lý, rưu nô cô ba mù lũ thán, à chi đâm nó sạch đò lọ ốc mầm phọt đài. Cô bắn tay lô vô đẹp này trầy Srey Chansina, nơi tài lực làng bì phò lũng bạc nơi khăn ông ca bình chếp ca dô đấng, bì phò là vầy chùm hiến, nơi ông phơ hăng xa. Bắn tay chiếc bắt bì sao, dương chơi nh
บาจมนกนี่ตื่นตาก็ยมใหญ่ได้คือก็มันโจรวมตีบากอดไอ้แต่ปะปนกอดมาบ่ปะปนกอดเนี่ยบ่ปรึกคือก็ไอ้ปรีกอดมาบ่าดอลานี่ตื่นวิ่งดาปะปนตื่นวิ่งเจ๊ตื่นปะปนตื่นวิ่งเตยตีដូច្នេះការជួយជ្រោមជ្រែងនឹងអន្តរាគមន៍ពីមន្ត្រីនគរបាលប៉ោះពិតជាមានសារៈសំខាន់ណាស់ក្នុងការទប់ស្កាត់មិនឲ្យមានអំពើហិង្សាក្នុងគ្រួសារក៏ប៉ុន្តែមិនប្រកាសថាគ្រួសារដែលត្រូវបានអន្តរាគមន៍ពីសំណាក់នគរបាលមូលដ្ឋានឬក៏ប៉ូលីសសុទ្ធតែបានទទួលជោគជ័យនោះទេ